ក៏ប៉ុន្តែម្ចាស់ផ្ទះគេហាមដែរតាគេប្រាប់ថាវាហើយសម្រាប់ខ្លះទៅមិនដែរណាមកដើរលេងមួយអាទិត្យ7ថ្ងៃងើបធ្វើម្ហូបទាំង7ថ្ងៃអញ្ចឹងទេអាថ្ងៃទៅច្រៀងមកវិញក៏ធ្វើម្ហូបអាថ្ងៃទៅដើរលេងចាប់ក្តាមក៏មកវិញធ្វើម្ហូបធ្វើអត់ស្វាងហ្មងហើយណាមួយវាថ្ងៃចុងក្រោយផងសម្រាប់ពួកយើងជួបជុំគ្នានៅរដ្ឋ Texas ហ្នឹងណាយើងត្រូវត្រឡប់មកផ្ទះវិញរៀងៗខ្លួនហើយគាត់ថាចង់ឲ្យយើងសម្រាប់ទៅកំង order ម្ហូបគេញ៉ាំអញ្ចឹងណា pizza burger មាន់ពងមាន់អីចឹងទៅនិយាយរួមទៅគោលម្ដងម្ចាស់ផ្ទះក៏គេល្អដែរណាគេចង់ឲ្យយើងសម្រាប់បាត់ហត់បាត់អីចឹងអាចលក្ខណៈថាយើងអង្គុយ order food ញ៉ាំខ្លួនឯងម្ដងទៅកុំឲ្យថាអូងាកធ្វើងាកធ្វើងាកធ្វើមកដល់លេងមិនមែនមកធ្វើម្ហូបទេហត់ងាប់ហើយខ្ញុំក៏តបទៅវិញថាក្តីសុខរបស់ខ្ញុំគឺការធ្វើម្ហូបហ្នឹងហើយកុំហាម អាថ្ងៃចុងក្រោយនៅមួយគ្នានឹងឯងកាន់តែធ្វើឲ្យខ្ញុំចង់ធ្វើម្ហូបណាព្រោះអីនឹកឃើញថាហ្នឹងជាស្នាដៃចុងក្រោយជួបគ្នាតម្រាំជួបគ្នាមួយឆ្នាំក្រោយទៀតអញ្ចឹងព្រោះអ្នកខ្លះគេហៅថាញៀនស្រឡាញ់គេម្នាក់ឯងស្រឡាញ់គេតែម្ខាងអីចឹងណាតែខ្ញុំនេះបាទបងប្អូនណាញៀនធ្វើម្ហូបធ្វើតឆ្កួត អត់ទេនិយាយលេងសើចអីបងប្អូនកាប់ពិតទៅក្តីសុខរបស់ខ្ញុំមែនដល់ពេលដែលខ្ញុំធ្វើម្ហូបទៅបងខ្ញុំឃើញទឹកមុខគេញ៉ាំគេឆ្ងាញ់គេសប្បាយចិត្តគេញ៉ាំបាយថែមបាយថែមអីពីបិចាណាមិនរកក្តីសុខណាឲ្យខ្ញុំទេគឺអាហ្នឹងឯងក្តីសុខរបស់ខ្ញុំនៅពេលដែលវាខ្លាចជាទម្លាប់ពិបាកក្នុងការកែថាខ្ញុំចូលក៏បានដែរប៉ុន្តែនិយាយតាមត្រង់ហ្មងបើថាជួបជុំគ្នាហើយមិនបានធ្វើម្ហូបអីគេញ៉ាំគឺនៅអត់សោះព្រោះម្ហូបឆ្ងាញ់ឆ្ងាញ់ត្រូវជាមួយនឹងបរិយាកាសរីករាយជួបជុំគ្នាជាមួយបងប្អូនយើងថាតែឲ្យញ៉ាំស្លាប់មាន់ burger pizza អីគឺ no no ហើយញ៉ាំឆ្អែតហ្នឹងមុនមកផ្ទះវិញលាគ្នាលើកចុងក្រោយហ្នឹងគេក៏នាំដើរលេងក្នុងក្រុងគេនឹងនៅរដ្ឋ Texas ហ្នឹងដល់ពេលយើងមើលគេមើលឯងទៅវាមួយយ៉ាងឆ្លាស់មុខឆ្លាស់មាត់ទីក្រុងគេវាស្អាតដែរតាបងប្អូនក៏ពិតហ្នឹងគ្រាន់ជាលេសទេហេតុផលសំខាន់ហ្នឹងគឺពួកខ្ញុំញ៉ាំឆ្អែតខ្លាំងពេកហើយពួកយើងធ្វើដំណើរផ្លូវឆ្ងាយបើកឡានត្រឡប់មកវិញជាង10ម៉ោងអញ្ចឹងធ្វើអត់ចង់ឲ្យវាកលពោះខ្លាំងពួកអីម្នាក់ម្នាក់បាយឆ្ងាញ់ពេកសិតតែម្នាក់ពីរបីចានដល់តែពេលយើងចូលឡានត្រឡប់មកផ្ទះវិញបើកឡានផ្លូវឆ្ងាយពិបាកណាបងប្អូនចង់ក៏នឹកឃើញថាសល់ពេលតិចបន្តួចនឹងនាំឲ្យដើរក្នុងក្រុងនឹងទៅឲ្យវាស្រកពោះផងស្រួលបើកឡានត្រឡប់មកផ្ទះវិញផងឲ្យបានមើលគេមើលឯងផងដោយសារពីរដ្ឋ Texas មកផ្ទះខ្ញុំនៅ Illinois នេះបើកឡានរយៈចម្ងាយប្រហែលជាខ្ទង់8 10ម៉ោងឯងប៉ុន្តែបងប្អូនដឹងថាពួកខ្ញុំបើកឡានទៅមកដល់ផ្ទះប្រហែលម៉ោងគឺបើកខ្ទង់25ម៉ោង ពីព្រោះអីពួកខ្ញុំមានកូនទូចបាទមានកូនក្មេងទូចហើយមានអ្នកបកកាយជូននោមក្នុងឡានបាទងាកងាកជូននោមងាកងាកជូននោមអញ្ចឹងទៅ1ម៉ោង2ម៉ោងជប់ម្ដងម៉ោង2ម៉ោងជប់ម្ដងហើយអាគេ estimate ថាអូ24ម៉ោងទៅដល់ឡើងចាំត្រៀមទៅ30ម៉ោងឡើងលើហើយ អាមេរិកធំហ៎បងប្អូនកាពិតអាយើងដើរលេងពីរដ្ឋមួយទៅរដ្ឋមួយហ្នឹងជិះយន្តហោះបានតាជិះតែកន្លះម៉ោង1ម៉ោងអីដល់ហើយរដ្ឋខ្លះ3ម៉ោងអីចឹងទៅប៉ុន្តែពួកខ្ញុំមិនដឹងមិនអត់ទៅដើរលេងជួបជុំគ្នាចូលចិត្តប្រើឡានចូលចិត្តជិះឡានយើងបានឈប់គ្រប់កន្លែងយើងបានដាក់អាវ៉ាន់ដាក់អីមកញ៉ាំផ្ទះវិញចឹងពេលវេលាបែកគ្នាមកដល់មើលមុខកូនត្រេនវាអត់ព្រមចង់ធ្វើផ្ទះទេបងប្អូនអើយវាធ្វើមុខសង្ងេះសងោចវាធ្វើកំសត់ណាស់អញ្ចឹងក្មេងប៉ុណ្ណឹងចេះចូលតួចូលអីនេះបាទអញ្ចឹងរយៈពេល10ថ្ងៃនៅរដ្ឋ Texas របស់ពួកខ្ញុំក៏មកដល់ទីបញ្ចប់បាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវគ្គក្រោយ bye bye.